ណាណាថ្ងៃនេះគឺជាថ្ងៃយើងត្រូវសិក្សារៀនសូត្រមេរៀនបន្ត13កើតខែមិគសិកណាពុទ្ធសករាជ2562ណាត្រូវថ្ងៃទី20ខែ12ឆ្នាំ2018ដោយពីម្សិលមិញយើងបានរៀនសូត្រនឹងស្ដាប់ធម៌អានខ្លះខ្លះណាហើយពីរបៀបរស់នៅណាតាក់ទងរឿងកម្រាលរឿងអាសនៈផ្សេងៗដែលមានទៅដល់120ណាទាំង120ហ្នឹងគឺជាចំណែករបស់ខ្លួនគឺមិនអាចប្រាប្រាស់បានទេទាំងសំទាំងអង្គុយនិងទាំងគួងបានលើកវាទៅរៀងឆ្ងាយទីទៅមិនឃើញវាធ្វើទុកហើយបបលយូរទៅណាទៅទីទៅណាគឺបានបានណាតែវារោវាអីចឹងទៅព្រះអង្គចេះវល់វាតិចតួចចឹងនៅមិនស្ងៀមគឺបើជាចំណែករបស់ព្រះពុទ្ធនោះគឺយើងអាចគង់ប្រាបាន10 2ប៉ុន្តែក្នុងលក្ខណៈអង្គុយនឹងមិនអាចសឹកបានទេព្រះអង្គទ្រង់បញ្ញត្តិបែបនេះគឺដើម្បីកាត់ផ្ដាច់កាត់បង់នៅសេចក្តីប្រាថ្នាច្រើនពីព្រោះថាកាលណាដែលយើងចេញមកសាងព្រឹកនោះហើយត្រូវមានការលះបង់ណាការលះបង់នៅអ្វីដែលប្រណិតអ្វីដែលហួសវារបៀបពេកណាវាពេកល្មមៗមិនអីទេតែកុំឲ្យពេកតែកាលណាពេកទៅវាទៅជាចូលក្នុងលក្ខណៈការបរិភោគប្រើប្រាស់នៅកាមគុណអ្នកបួសក៏ថានៅក្នុងលក្ខណៈការបរិភោគកាមគុណដែរឬកាមគុណហ្នឹងមិនតែប្រព័ន្ធទេណា
ក្រពោះគេបរិភោគកាមគុណមានបុត្រមានភរិយាណែមានរបស់របរប្រើប្រាស់ផ្សេងផ្សេងណែប្រណិតមកមកមានផ្ទះ2 3ជាន់4 5ជាន់មានប្រាសាទណែមានអីផ្សេងផ្សេងហើយការប្រើប្រាស់របស់គេហ្នឹងគឺក្នុងលក្ខណៈជាការហក់លោតសបាយរីករាយបង្អួតគ្នាទៅវិញទៅមកចំណែកយើងជាបព្វជិតទៅការណាយើងប្រើប្រាស់របស់ដែលប្រណិតពេកហួសពេកគឺទៅជាក្នុងលក្ខណៈមិនគាត់មិនប្រសើរណាវាចូលក្នុងលក្ខណៈមិនគាត់មិនប្រសើរថាវិជ្រុលជ្រុលវាហួសវិស័យរបស់អ្នកបួសណាពីព្រោះយើងត្រូវលះបង់អ្វីៗមកជាច្រើនមានមាតាបិតាបុត្រភរិយាបងប្អូនប្រុសបងប្អូនស្រីមកសាងប្រភ្នោះបុគ្គលជាបព្វជិតជាបុគ្គលមិនកង្វល់ទៅដោយគ្រឿងជាប់ជំពាក់ទាំងឡាយផ្សេងផ្សេងណាស្រូវកស្រែការមានប្រាក់ណាទ្រព្យសម្បត្តិអីផ្សេងផ្សេងមិនជាប់ជំពាក់ពីថាមិនជាប់ជំពាក់ហ្នឹងបានន័យថាម៉េចបានន័យថាដកចេញនៅសេចក្តីកង្វល់ច្រើនច្រើនដូចជាក្រពោះណាមិនកង្វល់ពេកទេពីព្រោះអ្នកបួសមានកិច្ចត្រឹមតែសិក្សានៅកិច្ច2ប្រការណា2ប្រការគឺគន្ធៈធុរៈហើយនឹងវិបស្សនាធុរៈគន្ធៈធុរៈនឹងគឺសំដៅដល់ការសិក្សាការស្វាធ្យាយរៀនសូត្រដែរនៅព្រះបរិយ័តគឺជាការសិក្សារៀនសូត្រនៅប្រជុំ3នៃព្រះត្រៃបិដកជាព្រះវិន័យជាព្រះសូត្រជាព្រះអភិធម្មចាំទុកត្រទ្រង់ទុកនៅព្រះពុទ្ធវចនៈគឺពុទ្ធិការបស់ព្រះដ៏មានប្រភាកដែលយើងហៅថាព្រះធម៌ឬក៏ព្រះវិន័យនោះណាមានកិច្ចគឺឃុំក្រងរក្សាដោយអំណាចសិលដោយអំណាចសមាធិឬក៏បញ្ញាតែប៉ុណ្្នឹងទេហើយវិបស្សនាធុរៈនោះគឺការតាំងនៅការអស់
ទៅសូន្យទៅដោយកិច្ចប្រតិបត្តិដែលសិក្សាកម្រិតខ្ពស់សិក្សាកម្រិតខ្ពស់នោះគឺចង់បញ្ជាក់ថាការពិចារណាដល់សភាពអស់ទៅសូន្យទៅនៃសង្ខារធម៌ណែមិនក្នុងលក្ខណៈទន្ទិញទេគឺលក្ខណៈឆ្លិចឆ្លីចំពោះសភាវៈនៃខណ្ឌបច្ចកៈដែលជារូបខណ្ឌណាវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌហើយនិងវិញ្ញាណខណ្ឌដែលជាលក្ខណៈនៃបុគ្គលត្រេកអរនៅក្នុងទីស្ងប់ស្ងាត់ដែលជាអ្នកមានចិត្តដ៏ចម្រើនជាអ្នកមានបញ្ញាដ៏ចម្រើនក្នុងកិរិយាមានមុខចំពោះទៅកាន់ព្រះនិព្វានណាដកចេញនៅសេចក្តីអឡោះអឡៃជាប់ជំពាក់ដកនៅការត្រេកអរជាប់ជំពាក់ការប្រកាន់ហួងហែងនៅក្នុងខណ្ឌបច្ចកៈកំណើនៃខណ្ឌហ្នឹងមានអត្តាមានតួខ្លួននឹងចេញណាគឺត្រេកអររីករាយនៅក្នុងការរួចផុតចាកពីសេចក្តីទុក្ខដែលជាផ្លូវជាមាគ៌ារបស់ព្រះអរិយបុគ្គលទាំងឡាយមានព្រះសម្មាសម្ពុទ្ធព្រះបច្ចេកពុទ្ធព្រះអគ្គសាវកឬក៏អសិតិមហាសាវកជាការប្រព្រឹត្តទៅក្នុងការត្រេកអរក្នុងព្រះនិព្វានទាំងជាកិច្ចរបស់បព្វជិតនៅក្នុងសាសនានេះក៏ប៉ុន្តែក្នុងលក្ខណៈជាបុត្រជួនណាក្នុងលក្ខណៈបុគ្គលដែលរស់នៅក្នុងវត្តដាក់ទោះបីជាបុគ្គលជាប្រសង់ជាភិក្ខុសាមណេរណាបុគ្គលជាភិក្ខុសាមណេរនឹងក៏ដោយក៏មិនអាចថាត្រូវតែដកចេញឲ្យអស់ណាមិនអាចថាត្រូវតែដកចេញឲ្យអស់នៅសេចក្តីអឡោះអឡៃនៅការជាប់ជំពាក់អីនឹងទាំងស្រុងក៏ទេដែរពីព្រោះសភាពនៃបុព្វធជនសភាពនៃបុគ្គលមានកិលេសណាតែតែមាននៅសេចក្តីស្រឡាញ់តែមាននៅសេចក្តីស្អប់គប់ទាស់ការវង្វេងជាធម្មតាជារឿងសេចក្តីប្រាថ្នាការចង់បានការជាប់ជំពាក់ត្រេកអរត្រេកអាលនឹងវាតែងតែមានជាធម្មតាណាមិនថាអ្នកបួសអ្នកមិនបានបួសអីទេវាតែងតែមានជាធម្មតាទោះបីជាយើងគិតថាអ្នកបួសហ្នឹងអ្នកខ្លះគេថាឲ្យតែបួសហើយគឺជាអ្នកអត់ចង់បានអីសោះគេថាអ្នកបួសហ្នឹងគឺជាអ្នកដែលលះបង់អស់ហើយ
លែងចង់បានអីសោះការយល់អញ្ចឹងមិនមែនជាការយល់ដល់ត្រឹមត្រូវទេការយល់អញ្ចឹងគឺជាការយល់ខុសគ្រាន់តែថាអ្នកបុស្សនេះជាអ្នកកាត់បងនៅការជាប់ជំពាក់បានដោយច្រើនណាបើប្រៀបធៀបភាគរយគឺអ្នកបុស្សនឹងកាត់ផ្ដាច់បានដោយច្រើនលះបងសេចក្តីកង្វាយក្រវាយក្រវល់ជាប់ជំពាក់ស្អីស្អីផ្សេងផ្សេងហ្នឹងរឿងរ៉ាវក្នុងលោកហ្នឹងគឺថាអ្នកបុស្សនឹងកាត់ផ្ដាច់បានដោយច្រើនតែបើឲ្យដាច់ភឹងគឺអ្នកបុស្សនឹងមិនអាចទេពីព្រោះហេតុអីពីព្រោះថាកិលេសកិលេសវានៅមានហើយកិលេសនេះមិនមែនមានតែសម្រាប់អ្នកបុស្សអ្នកមិនបុស្សទេទូទៅទាំងអស់ណាបើទោះបីជាអ្នកបុស្សនឹងកាត់បង់នៅកិលេសអស់ក៏ដោយក៏អ្នកបុស្សនឹងនៅតែមានការខ្វាយខ្វល់ណាគ្រាន់តែការខ្វាយខ្វល់របស់លោកនឹងវាមិនលាយឡំទៅដល់កិលេសតែប៉ុណ្ណឹងប៉ុន្តែលោកនៅតែមានការខ្វាយខ្វល់ជាធម្មតាកន្លែងណាដែលគួរខ្វាយខ្វល់ណាដូចជាព្រះរហន្តទាំងឡាយលោកនៅតែខ្វាយខ្វល់និមន្តបិណ្ឌបាតលោកនៅតែខ្វាយខ្វល់ស្វែងរកស្បង់ជីកលលោកនៅតែខ្វាយខ្វល់ស្វែងរកទីសនាសនៈមានជំងឺលោកឆាន់ថ្នាំកែរោគធម្មតាមានអីលោកត្រូវធ្វើទៀនលោកធ្វើទៀនណាត្រូវទំនប់បំរុងមេត្តាបៃតាចិញ្ចឹមមេត្តាបៃតាលោកចិញ្ចឹមមេត្តាបៃតាធម្មតាអានេះគឺសភាពរបស់ព្រះរហន្តគឺលោកនៅតែធ្វើកិច្ចប្រតិបត្តិបែបនឹងហើយណាស់នឹងលោកជាព្រះរហន្តផងលោកនៅតែរាប់អានបងរាប់អានប្អូននៅតែគិតខ្វាយខ្វល់ដល់សាច់ញាតិសន្តានញោមប្រុសញោមស្រីនៅតែនឹកនីស្រុកកំណើតអញ្ចឹងប៉ុន្តែការនឹកនីឬក៏ការខ្វាយខ្វល់របស់លោកហ្នឹងមិនមែនលាយឡំទៅដោយកិលេសទេអញ្ចឹងបានយើងសិក្សារៀនសូត្រប្រវត្តិរឿងរ៉ាវរបស់ព្រះអរិយបុគ្គលទាំងឡាយឬក៏ប្រវត្តិរបស់ព្រះថេរៈធំធំណាដូចជាព្រះសិរីបុត្រព្រះមោគ្គល្លានព្រះកស្សបៈជាដើមទាំងលោកនៅតែមានការនឹកនាដល់ព្រះសម្មាសម្ពុទ្ធចង់គាល់ព្រះអង្គចង់ថ្វាយបង្គំព្រះអង្គចង់បម្រើព្រះអង្គក្នុងនាមជាសាវកក្នុងនាមជាកូនសិស្សជារឿងធម្មតាព្រះសិរីបុត្រលោកធ្វើទៀនជារឿងធម្មតាលោកមានការដឹងគុណដល់ត
ែព្រាហ្មណ៍រាធៈព្រាហ្មណ៍ជារឿងធម្មតាដែលរាធៈព្រាហ្មណ៍នឹងធ្លាប់ដាក់បាតលោកមួយវែកតាមអ្វីទេបាយដល់លោកតាព្រាហ្មណ៍នឹងគាត់ចាស់ទៅគាត់ក្រខ្សត់ណាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សួរពួកព្រាហ្មណ៍ឯងចាស់អញ្ចឹងពិបាកអញ្ចឹងពិបាកពិបាកក្នុងការស្វែងរកអាហារអញ្ចឹងនឹងពួកព្រាហ្មណ៍ឯងនឹងមិនបួសពិបាករស់នៅណាមិនសូវជារស់នៅដោយល្អក្នុងភាពជាក្រហមមានកូនមានចៅទំនប់រងថែរសាអញ្ចឹងព្រាហ្មណ៍ឯងមិនគុំមិនបួសបួសទៅវាបានបុណ្យណាយ៉ាងទៀតនោះយើងវិចារទៅហើយព្រះអង្គហើយមនុស្សដូចខ្ញុំព្រះអង្គតើលោកម្ចាស់អង្គណាសុខចិត្តមកបួសខ្ញុំព្រះអង្គនោះអញ្ចឹងព្រះអង្គឲ្យប្រជុំភិក្ខុសង្ឃទាំងអស់ក្នុងវត្តសួរឲ្យដឹងភិក្ខុអង្គណាដែលធ្លាប់បានទទួលនូវគុណអំពីព្រាហ្មណ៍ឬក៏ថាស្ម័គ្រចិត្តភិក្ខុអង្គណាដែលស្ម័គ្រចិត្តបំពោះតាព្រាហ្មណ៍នឹងគ្មានគុណចាស់ញាតិញោមអត់មានទេតើគឺមានតែព្រះសិរីបុត្រមួយព្រះអង្គតែប៉ុណ្ណោះដែលបាននឹកឃើញដល់ឧបការៈរបស់តាព្រាហ្មណ៍ក៏ពោលឡើងខ្ញុំព្រះអង្គសុខចិត្តបំពោះតាព្រាហ្មណ៍នឹងព្រោះគាត់ធ្លាប់ដាក់បាតខ្ញុំព្រះអង្គបានម្ដងណាព្រះអង្គក៏ឲ្យព្រះសារីបុត្រនឹងបំពោះទៅពេលដែលបំពោះហើយគុណចាស់ញាតិញោមពុទ្ធបរិស័ទរាធៈភិក្ខុនឹងនឹកឃើញថាខ្លួនឯងនឹងវាចាស់ហើយខ្លួនឯងនឹងចាស់ហើយហើយបានមកសាងប្រភ្នំនេះគឺជាសំណាងជាសំណាងនឹងសំណាងយ៉ាងម៉េចសំណាងត្រង់ថាខ្លួនឯងនឹងបានជាកូនសិស្សរបស់ព្រះសារីបុត្រនេះឃើញទេដែលភិក្ខុច្រើនអង្គមកវត្តអត់មានអង្គណាទទួលបំពួនលោកស្រាប់តែមានព្រះសារីបុត្រមួយអង្គស្ម័គ្រចិត្តបំពោះលោកស្ម័គ្រចិត្តបំពោះលោកជាការអនុគ្រោះទាំងដែលអញនឹងមិនដែលមានឧបការៈគុណច្រើនសន្ធឹកសន្ធាប់ចំពោះលោកសោះគ្រាន់តែធ្លាប់ដាក់បានលោកម្ដងទៅជាលោកនឹងនឹកឃើញគុណអញដល់ថ្នាក់នេះដែលភិក្ខុអង្គដតីមិនបំពោះអញសោះតែលោកម្ចាស់សារីបុត្រនឹងបំពោះនឹកឃើញអញ្ចឹងខំប្រឹងសិក្សាខំប្រឹងរៀនសូត្រខំប្រឹងធ្វើកិច្ចវត្តចំពោះឧបជាណាអត់មានសេចក្តីប្រមាថ
ដេកដើរឈរអង្គុយព្រឹកល្ងាចយប់ថ្ងៃជាបុគ្គលរស់នៅប្រកបទៅដោយសតិសម្បជញ្ញៈមានការភ្ញាក់រលឹកណាគល់បម្រើព្រះឧបជានឹងដោយការយកចិត្តទុកដាក់